បាទស្វាគមន៍មកកាន់ Cinema 4D Quick Tip Series អូខេបាទថ្ងៃនេះចង់បង្ហាញឲ្យយើងអំពីរបៀបគ្រប់គ្រង Parent Object នៅក្នុង Cinema 4D អូខេយើងមើលនៅក្នុង hierarchy របស់ខ្ញុំនេះ Cube គឺជា Parent របស់ Cone ហើយនិង Tube អញ្ចឹងមានន័យថានៅពេលដែលខ្ញុំរំកិល Cube របស់យើងនេះគឺ Cone ហើយជាមួយនឹង Tube របស់យើងនេះទៅជាមួយគ្នាដោយសារតែវាជា Child របស់ Cube របស់យើងនេះហើយមួយទៀត Tube របស់យើងនេះជា Child របស់ Cone របស់យើងនេះអញ្ចឹងពេលយើងរំកិល Cone ហ្នឹងគឺ Tube របស់យើងទៅជាមួយគ្នាអញ្ចឹងអ្វីចង់បង្ហាញថ្ងៃហ្នឹងគឺថាយើងធ្វើការ modify ទៅលើ parent object ដោយអត់ affect ទៅលើ child object របស់យើងទេឥឡូវឧទាហរណ៍ថាខ្ញុំចង់រំកិល Cone របស់ខ្ញុំនេះពេលយើងរំកិលជាទូទៅគឺវាទៅជាមួយនឹង child របស់យើងនេះមិនអញ្ចឹងហ៎អញ្ចឹងខ្ញុំចង់រំកិលតែ parent អត់ affect ទៅលើទីតាំងរបស់ child របស់យើងអញ្ចឹងពេលយើងរំកិល parent គឺចុចលេខ7ឲ្យជាប់មកហើយយើងទាញមើលឃើញទេអញ្ចឹង child របស់យើងគឺអត់ទៅជាមួយទេអូខេពេលយើងបលេខលេខ7គឺទៅធម្មតាអូខេឧទាហរណ៍មួយទៀតគឺយើងចុចលើមេរបស់យើងនេះមើលពេលយើងរំកិលម្ដងទៀតគឺទៅទាំងអស់ចែកឃើញទេចុចលេខ7ឲ្យជាប់ធ្វើការទាញឃើញទេវា affect ទៅលើតា parent របស់យើងនោះទេវាមិនមែនប្រើសម្រាប់តែធ្វើការរំកិលតែប៉ុណ្្នឹងទេវាអាចធ្វើការ scale និង rotate បានផងដែរឧទាហរណ៍ថាខ្ញុំ scale អញ្ចឹងខ្ញុំ scale ធម្មតាគឺ scale ទាំងអស់ទៅអញ្ចឹងព្រោះវាជា parent របស់ object 2ទៀតក្នុងករណីខ្ញុំចង់ scale ទៅ parent របស់យើងចុចលេខ7ឲ្យជាប់ហើយធ្វើការ scale មកគឺវា scale ទៅ parent របស់យើងទេអូខេមួយទៀតគឺយើងចង់ rotate យើងអាចប្រើ rotate tool របស់យើងនេះហើយយើងធ្វើការ rotate សាកមើលគឺទៅទាំងអស់អញ្ចឹងឃើញទេអញ្ចឹងយើងចង់ rotate ទៅ parent របស់យើងចុចលេខ7ឲ្យជាប់ហើយយើង rotate ចឹងវាអត់ affect ទៅលើ child របស់យើងទេអូខេបាទនេះគឺជាវិធីក្នុងការ modify ទៅលើ parent object ដែលអត់ affect ទៅលើ child object របស់យើងបាទអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេជួបគ្នាក្នុង quick tip លើកក្រោយទៀត